មាន10ឆ្នាំប៉ុន្មានដងទៀតទៅបងប្អូន មានប្តីដាំឪឡឹកឲ្យហូបហើយខ្វេះក្របជូនយើងទៀតបងប្អូន តាមពិតទៅគាត់ខ្វេះក្របទុកដាំបន្តបងប្អូនតោះទស្សនាការរៀនដាំឪឡឹកជាមួយនាងខ្ញុំណាឥឡូវនេះទស្សនាលេងលេងជាមួយនាងខ្ញុំណានាងខ្ញុំនឹងប្រាប់ពីវិធីដាំខ្លះខ្លះៗជូនបងប្អូនក៏ប៉ុន្តែទស្សនភាពហ្នឹងគឺនាងខ្ញុំបានថតម្ដងហើយនាងខ្ញុំបេះ3តង់បងប្អូនតង់ទី1នាងខ្ញុំបេះហូបជាមួយជាងក៏ដូចជាបុគ្គលិកនាងខ្ញុំចាមានប្រទេសជប៉ុនប្រទេសថៃប្រទេសខ្មែរយើងក៏ដូចជាប្រទេសវៀតណាមបងប្អូនចាតង់ទី2គឺនាងខ្ញុំបេះជូនលោកឪពុកអ្នកម្ដាយទាំងសងខាងចាមុនដំបូងនាងខ្ញុំបេះផ្ញើទៅពេញសិនបន្ទាប់មកគឺនាងខ្ញុំបេះយកទៅជូនលោកឪពុកអ្នកម្ដាយនៅខេត្តតាកែវផ្ទាល់តែម្ដងតោះទស្សនាជាមួយនាងខ្ញុំណាចាការដាំឪឡឹកហ្នឹងនាងខ្ញុំប្រាប់បងប្អូនថានាងខ្ញុំអត់មានប្រើជីអ្នកចិត្តខាងសំបីតែមួយដំណក់ក៏អត់ជឿបងប្អូនក៏អត់ជឿគាត់ថាយីដីស្រុកខ្មែរដីតាកែវអន់សោះហេតុអីដាំបានអញ្ចឹងបងប្អូនអត់ទេបងប្អូនអើយក៏ប៉ុន្តែមិនមែនដាំដំបងបានប៉ុណ្ណឹងទេបងប្អូនដាំច្រើនដងបានន័យថាដីដំបងអញ្ចឹងណានាងខ្ញុំយកមកនាងខ្ញុំយកគ្រោះចេញឲ្យអស់ហើយយកស្មៅចេញឲ្យអស់ហើយនាងខ្ញុំហាលវាជាមួយអាចគោចាដាំតកួនដាំអីសិនអញ្ចឹងណាបងប្អូនចាបន្ទាប់មកបាននាងខ្ញុំលើករងដាំឪឡឹកចាឲ្យវាមានជីជាតិបន្តិចមកយើងលើករងដាំឪឡឹកនៅពេលដែលលើករងហ្នឹងមិនមែនយកមកដាំភ្លាមភ្លាមៗទេយើងលើករងអញ្ចឹងហើយយើងដាក់ជីកំប៉ុស្ត50%ចាប្រឡោះកដាលហាលវារយៈពេលមួយអាទិត្យតាមកម្ដៅថ្ងៃចាបន្ទាប់មកបានយើងកប់ដីជាមួយនឹងជីកំប៉ុស្តហ្នឹងណាយើងឈុំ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 វាហើយបានយើងដាក់ដាំលោកប្តីនាងខ្ញុំគាត់មុននឹងដាក់ដាំហ្នឹងគឺគាត់ព្រុសដើមហ្នឹងនៅកន្លែងផ្សេងចាហើយបើគាត់យកមកដាក់ដាំហើយនៅពេលដែលគាត់ដាក់ដាំហ្នឹងណាគាត់មើលថែណាបងប្អូនអើយគាត់មើលថែបើសិនជាភ្លៀងគាត់យកកស៊ូគ្របអឺអឺមិនគ្របពីលើឯងបងប្អូនគាត់ការពារកន្លែងរឹសគាត់ហ្នឹងណាអត់ឲ្យទឹកចូលទេហើយនៅពេលដែលអត់ភ្លៀងគឺគាត់សាផ្លាក់ថង់ហ្នឹងចេញគាត់ដាក់ដើមឈើងាប់ងាប់ពីលើទៀតហើយគាត់ស្រោចទឹកចាហើយពេលដែលដើមហ្នឹងរយៈពេលដូចថាយើងដាំបាន3ថ្ងៃគាត់បាញ់ថ្នាំមិនមែនលោកប្តីនឹងខ្ញុំដាំទេកូនចៅនឹងខ្ញុំដាំចានិយាយចំ10ថ្ងៃបាញ់ម្ដងសัตว์នៅពេលដែលចិត្តកើផលរយៈពេល2អាទិត្យ20ថ្ងៃហ្នឹងក៏លេចបាញ់ឯងបងប្អូនចាតែប៉ុណ្្នឹងទេបងប្អូនចាឲ្យប្រើដោយជីកំប៉ុស្តជីកំប៉ុស្តបងប្អូនជីកំប៉ុស្តមិនមែនប្រើជីអ្នកចិត្តខាងទេបងប្អូនតែងតែគិតថានាងខ្ញុំប្រើជីបងប្អូនប្រើជីអត់ល្អវិញទេបងប្អូនណាអត់ល្អទេប្រើជីយើងប្រើរហូតដូចបងប្អូនជក់បរិយចឹងញៀនណាត្រូវជក់រហូតចាដូចបងប្អូនផឹកស្រាដូចបងប្អូនលៀបលេដូចបងប្អូនកែសម្ផស្សដូចនាងខ្ញុំអញ្ចឹងត្រូវប្រើរហូតក៏ប៉ុន្តែបើបងប្អូនប្រើជីកំប៉ុស្តបងប្អូនប្រើជីកំប៉ុស្តរហូតល្អអញ្ចឹងរហូតបងប្អូនហើយជីកំប៉ុស្តអត់មានចំណាយលុយអីបន្តិចទេបងប្អូនចំណាយកម្លាំងចំណាយពេលវេលាចំណាយភាពឧស្សាហ៍របស់បងប្អូនស្អែកនេះនាងខ្ញុំនឹងប្រាប់បងប្អូនពីវិធីធ្វើជីកំប៉ុស្តលក្ខណៈគ្រួសារទៀតណាហេងហេងបងប្អូន។